នេះឆ្មាត់តាក់ដៃនៅតែអែមបាត់មុខមកយាហ្នឹងហើយមកវិញហើយគេមកហើយសាបក់ឯងតែចង់និយាយថាអស់នុយឥឡូវឲ្យក្មួយទៅយកនុយឯងតែចង់និយាយយកនុយមក2បាន2ចុំអានេះគឺហៅត្រីត្រីឌីបបងត្រីឌីបសម្បូរប៉ុន្តែចង់និយាយថាបើយើងនុយយកមក4 10ក៏បានត្រី4 10ដែរតែឥឡូវវាអស់នុយនេះនុយមក2ណា3ខ្សែខំ3ខ្សែខំទៀតនៅខំទៀតឥឡូវចាំមើលវីដេអូទៀតចាំមើលក្មួយយកនុយនេះបាត់នុយអស់នុយច្រឡំបាត់នុយអែមឈយយក1គីឡូជាងឯងត្រីហ៎បាទកោជាតិឈយយកអើយ